នុស្សចាញ់បានតែមនុស្សអត់អីទេមនុស្សហ៎ទិញមួយហើយបងដីមើលអត់អីមើលក្នុងហ្នឹងអត់អីទិញមួយទិញត្រូវនឹងអត់អីមើលហើយកងអត់អីទេ